ជាប្រចាំទៅស្រឡាញ់បងឬទេបើសិនស្រឡាញ់តើអូនស្រឡាញ់ឬបងខ្លាំងប៉ុណ្ណាស្រឡាញ់ស្មើមេឃឬមហាសមុទ្រស្រឡាញ់ស្មើទឹកស្មើដីស្រឡាញ់មកខ្លាំងបំផុតបំប្រាប់ថាពេលខ្លះវាពិបាកនឹងអធិប្បាយមិនបាច់គោះបាយឬអូននឹងលើកបាយបងដល់ថ្ងៃចុងក្រោយមិនមែនថាបងមិនជឿចិត្តស្រីយ៉ាងតើអូនស្រឡាញ់បងហើយមិនត្រូវការអ្នកណាដេកចិត្តដេកស្រមៃខ្លាចតែបាត់បងអូនវាលាកន្លងដែលបងឆ្កុំឆ្កងសូមរូបអូនមេត្តាជួយបើកភ្នែកមើលបងផងណាថាបងស្រឡាញ់អូនប៉ុណ្ណាធ្វើໄວໄວដើម្បីអូនយូមិន number one lady នឹងមិនមានអ្នកណាជំនួសអូនបានមិនថាយូប៉ុណ្ណានឹងស្រឡាញ់អូនរហូតទៅក្រៅស្នេហ៍បញ្ជាក់កង្វល់ក៏វាមិនគ្រប់គ្រាន់ចង់តែលឺរូបអូននិយាយ like I never heard that before ចង់តែលឺរាល់ថ្ងៃចង់តែលឺសំឡេងអូនប្រាប់ថាស្រឡាញ់បងប្រាប់ថាស្នេហ៍បញ្ជាក់កង្វល់ក៏វាមិនគ្រប់គ្រាន់ចង់តែលឺរូបអូននិយាយ like I never heard that before ចង់តែលឺរាល់ថ្ងៃចង់តែលឺសំឡេងអូនប្រាប់ថាស្រឡាញ់បានទេទោះបីជាបត់ខ្លែងជីវិតនៃបងតែរូបមានអូនជីវិតហាក់ដូចមានតែភាពសៅមងព្រោះតែរូបអូនជាភាពកក់ក្ដៅផ្ដល់កម្លាំងចិត្តហើយអាណិតចិត្តគិតពីបងសុខមែនជាបរិសុទ្ធខ្លាំងជាមនុស្សធម្មតាតែនៅនឹងអូនរូបបងជាសុខមែនគ្រប់វេលាមិនថាអ្នកណាឬមិត្តធំប៉ុណ្ណាឲ្យតែញាជីវ៉ាទីក៏បងមិនបានប្រាប់ណាបងមិនមែនជាមនុស្សសង្ហាហើយអត់ចាឡើយណាសង្ឃឹមថាអូនស្រឡាញ់រូបបងជាថ្នាក់ថ្នមបងផងណាត្រមកបងដោយភាពកក់ក្ដៅមិនថាពេលគេងឬពេលណាគឺត្រូវការអូនយូមិន number one lady នឹងមិនមានអ្នកណាជំនួសអូនបានមិនថាយូប៉ុណ្ណានឹងស្រឡាញ់អូនរហូតទៅប្រាប់តែស្នេហ៍បញ្ចាក់បង្វាលក៏វាមិនគ្រប់គ្រាន់ចង់តែលឺនីយាយ like I never heard that before ចង់តែលឺរាល់ថ្ងៃចង់តែលឺសំឡេងអូនប្រាប់ថាស្រឡាញ់បងប្រាប់តែស្នេហ៍បញ្ចាក់បង្វាលក៏វាមិនគ្រប់គ្រាន់ចង់តែលឺនីយាយ like I never heard that before ចង់តែលឺរាល់ថ្ងៃចង់តែលឺសំឡេងអូនប្រាប់ថាស្រឡាញ់បានទេ